តារាកិត្តិយសក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារានៅចុងសប្តាហ៍នេះគឺតារាសម្ដែងរតនពិសីតារាស្រីដែលត្រូវបានទស្សនិកជនដាក់រហាស្នាមថាតារាសិចស៊ីរូបនេះនឹងចូលរួមផ្ដល់កិច្ចសម្ភាសន៍ពាក់ព័ន្ធទៅនឹងជីវិតសិល្បៈនិងអាចកំបាំងផ្ទាល់ខ្លួននានាដែលទស្សនិកជនមិនទាន់បានជ្រាបចង់ដឹងថារតនពិសីនិយាយអ្វីខ្លះនោះកុំភ្លេចរង់ចាំតាមដានកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាដែលមានការផ្សាយផ្ទាល់ពីទូរទស្សន៍ Fresh News និង Khmer Talking នៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះចាប់ពីវេលាម៉ោង7ដល់ម៉ោង8យប់កម្មវិធីនេះឧបត្ថម្ភដោយស្រវឹងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភពជាផ្ទុំកម្លាំង